จงเป็นการแอคีเพย์นี่คือชาบแช่บานเออมาดมซาจิปูว้อนชาบแช่เปียบองโอนบ่าไปเชียร์โปรได้ลวดโดซัมเบรียบ่าจำโรคก็โดยเชียร์นังเบียมบ้านเยอะยังบ้องเบียดฮะยังจังยุ่มก็ยังยุ่มอัดใจยังบ้องอยู่อะไรนักมาแต่เหตุการณ์นั้นเบียดการเลยไงในนามวยกำลังเยอะชิมยังแต่ปรังรอม้าบุ๊กอ้ามองมันซอไรมองยังแต่บียังเล็กตุ๊บยังก่อนซอคลาดอกไปใช้เตี้ยก็อ้าหลิงมองมันซอไรเต้មានទីតាំងនៅមុខសាលាចម្ពូវ័នសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យផ្ទះអ្នកស្រីលៃរស្មីឆេះកាលពីថ្ងៃទី4ខែកុម្ភៈកន្លងទៅទាំងផ្ទះសម្រាប់ស្នាក់នៅនិងកន្លែងលក់ដូរសរុប4ខ្នងត្រូវអណ្ដាតភ្លើងលេបត្របាក់ខ្ទេចជាអ្នកលក់អីវ៉ាន់កូនក្មេងនិងសម្ភារៈផ្ទះបាយច្បាស់ណាស់ថាសម្ភារៈក្មេងលេងដែលសិតសឹងជារបស់ជោះវារួមចំណែកបន្ថែមកម្លាំងភ្លើងឲ្យកាន់តែឆាបឆេះលឿនបងឡាយហ្នឹងខ្ញុំនឹងអង្គុយលក់ធម្មតាទេដល់ពេលហើយក៏មានអារម្មណ៍ថាមានផ្សែងតិចតិចយើងមើលតិចតិចចឹងណាហើយក៏ឲ្យកូនចៅហ្នឹងគាត់ឡើងទៅមើលដែរហើយធម្មតាផ្ទះខ្ញុំលក់ដូរគឺខ្ញុំប្រយ័ត្នណាមានពងពលុតអគីភ័យមានអីចឹងណាបងកូនចៅពេលធម្មតាតែឈ្ងៀមគឺគាត់ទាញប្រដាយភ្លើងបិទហើយគាត់យកអំពងឡើងទៅមើលហើយដល់ពេលឡើងទៅមើលហ្នឹងគឺវាមានភ្លើងបាត់ទៅហើយបងអញ្ចឹងហើយពួកខ្ញុំក៏ព្យាយាមបាញ់ពលុតហើយនៅចិត្តខាងគាត់ជួយពលុតដែរក៏ប៉ុន្តែយើងគ្រឿងជောណាបងដល់ពេលអញ្ចឹងវាឆេះខ្លាំងយើងប្រលុតគ្រប់ក្រងអត់បានទេដល់ពេលគ្រប់ក្រងអត់បានអ្នកចិត្តខាងក៏គាត់ទៅថាគាត់ជួយហៅឲ្យកូមហៅឡានទឹកឡានអីក៏គាត់មកជួយអន្តរាគមដែរតែយល់មើលវាឆេះអស់ហើយបានថាភ្លើងវាលុតទៅវិញអញ្ចឹងណាបងបន្តអ្នកស្រីឡៃរស្មីរយៈពេលឆេះនឹងពន្លត់ប្រើពេល4ម៉ោងអ្នកស្រីអះអាងទៀតថាมันអាចកំណត់មូលហេតុបណ្ដាលឲ្យឆេះបានទេព្រោះសម្រាប់ខ្លួនអ្នកស្រីនិងមនុស្សនៅក្នុងផ្ទះសុទ្ធតែប្រុងប្រយ័ត្ននិងបង្ការអឺយូរទៅសម្រាប់ក្នុងផ្ទះខ្ញុំហ្មងបងគឺអត់មានខ្សែភ្លើងទេកន្លែងហ្នឹងគឺពួកខ្ញុំប្រយ័ត្នប្រយែងណាហើយសម្រាប់បងកូនចៅវិញគឺគាត់លក់ដូរអ្នកជួបប្រដីគឺខ្ញុំអត់ទទួលទេដោយសារតែយើងលក់គ្រឿងជួយយើងប្រយ័ត្នចឹងណាបងតែប្រហែលអ្នកជិតខាងឯងគាត់ថាឃើញមានការភ្លើងពីលើដំបូលផ្ទះខ្ញុំមកវិញអញ្ចឹងណាអញ្ចឹងការភ្លើងលើដំបូលផ្ទះអញ្ចឹងវាភ្លើងរត់ចូលផ្ទះយើងអញ្ចឹងណាវាអាចនឹងមានបញ្ហាទុស្សេឬក៏កតិចភ្លើងធ្លាក់ចូលប៉ាំងអាស្រ័យហើយវាមកចូលកន្លែងផ្ទះយើងមានគ្រឿងជន់ហ្នឹងវាអាចបង្កជាឆេះអញ្ចឹងពួកខ្ញុំអត់ដឹងថាមូលហេតុបានឆេះដែរតែបើថាកន្លែងផ្ទះខ្ញុំគឺអត់មានខ្សែភ្លើងអញ្ញាញ៉ៃទេពួកខ្ញុំប្រយ័ត្នណាស់ពេលហេតុការហើយចប់មានខាងអាជ្ញាធរហ្នឹងគាត់ចុះមកសួរនាំដែរតែគាត់អត់មានបាននិយាយទេគាត់ថាសួរនាំបញ្ហាហើយខ្ញុំក៏ប្រាប់ដូចខ្ញុំប្រាប់បងអញ្ចឹងថាខ្ញុំពិតជាអត់ដឹងថាមូលហេតុអីមែនតែបើថាខ្ទុះសេក្នុងផ្ទះខ្ញុំគឺអត់មានទេដោយសារតែប្រុងប្រយ័ត្នណាពួកខ្ញុំប្រុងប្រយ័ត្នបងដឹងច្រាបឲ្យមុខរបរយើងប្រឹងកសាងជិត20ឆ្នាំយើងអត់អាចប្រហែសបានទេអញ្ចឹងណាបងបើឆេះយើងគ្រប់គ្រងអត់បានហ្នឹងប្រហែលជាយក5នាទី10នាទីហ្នឹងបងឆេះគ្រប់គ្រងអត់បានខ្ញុំហៅកូនចេញក្រៅផ្ទះហ្មងពួកអីវាឆេះនៅបាត់កដាលផ្ទះមកអញ្ចឹងយើងអត់អាចយកអីបានទេព្រោះភ្លើងវាខ្លាំងចាមក២ឆ្នាំជាមួយនឹងរបរលក់ដូរទ្របសន្សំនិងសម្ភារៈលក់ដូរទាំងអំបាលម៉ានត្រូវបានអ្នកស្រីអះអាងថារលីបាត់តែមួយពោះព្រិចភ្នែកអ្នកស្រីមិនអាចវិតម្លៃពីទំហំនៃការខូចខាតបានទេដឹងតែថាវាមានទំហំច្រើននិងបាត់បង់គ្រប់យ៉ាងយូរទៅខ្ញុំរកស៊ីលក្ខណៈគ្រួសារអញ្ចឹងខ្ញុំអត់ដឹងដែរបងដោយសារតែយើងលក់ពេលយើងលក់បានយើងសំគឺយើងមិនទិញអីបានដាក់ចូលតែគាត់ថាវាទំហំច្រើនដែរបងដោយសារតែលក់យូរហើយវាពិបាកស្មានដែរបងព្រោះអីវាច្រើនអីបានវាច្រើនដែរព្រោះយើងលក់វាយ៉ាងច្រើនដែរអញ្ចឹងណាបងវាពិបាកប៉ាន់ស្មានតែទំហំទឹកលុយក៏វាយ៉ាងច្រើនដែរពួកបងអីលក់តាំងពីសំតិចរហូតដល់យើងអាចមានបរិយាកាសធំថ្នាក់នេះអញ្ចឹងណាពួកខ្ញុំលក់ដំបូងខ្ញុំជួលតូបផ្សារគេទេតែធម្មតាយើងលក់យើងចេះតែសំអញ្ចឹងណាសំទៅចាក់កើនអញ្ចឹងណាបងយំអស់ទាំងអស់បងគ្រឿងតែចានឆ្នាំក៏ឆេះរបស់ឆ្នាំវិញឆេះឡើងរួញខ្ញុលអស់ហ្មងអត់មានយកមកប្រើប្រាក់អីកើទៅឆេះទាំងអស់ហ្មងវាដាច់ទៅដល់ឆេះឡើងរួញឡើងអេតចាអត់ទិញទៀតណាបងអេតចាទិញពិបាកជួលឡានដឹកចេញទៀតត្រូវជួលឡានដឹកចេញកំណត់ឆេះកំណត់អីនោះដឹកចេញទាំងអស់ហ្មងហើយដល់អាវ៉ាន់ខ្លះអញ្ចឹងឡានសុនទ្រីក៏គាត់អាចជួយយកបានតែភិកច្រើនគឺអត់យកទេគាត់យកតែកាក់សំណល់ផ្ទះបាយទេបើថាគ្រឿងយើងតិចតួចយើងវាយឲ្យម៉ត់ចូលបីក៏អត់យកដែរយើងត្រូវជួលឡានជួលលំអដឹកអញ្ចឹងណាបង
อยู่มอพอนบะบะซอบกรุบใบยางมองอัดมีนซาสมรู้เลยบ้านចំពោះផ្ទះ3ខ្នងទៀតដែលជួសម្រាប់លក់អីវ៉ាន់ពេលមានលទ្ធភាពអ្នកស្រីនឹងបងសងត្រឡប់ទៅគេវិញអូសម្រាប់បងប្អូនគាត់សម្រួលឲ្យអញ្ចឹងណាបងតែបើយើងរកស៊ីមានបានក៏យើងត្រូវសងគាត់ដែរព្រោះផ្ទះគាត់គឺខូចខាតទាំងស្រុងហ្មងគឺអស់លេងបងឃើញស្រាប់ហើយគឺអស់លេងហ្មងតែគាត់ថាគាត់ពួកពេលនេះគាត់ទាយើងក៏យើងអត់មានឲ្យគាត់ដែរព្រោះវាអស់ហើយអញ្ចឹងហ្មងពីសប្តាហ៍ក្រោយការឆាបឆេះអ្នកស្រីឡៃរស្មីនិងប្តីចាប់ដៃគ្នាជួចជុលឡើងវិញនិងសាងសង់កន្លែងលក់ដូរថ្មីដោយមានដែកគ្រួសខ្សាច់ស៊ីម៉ង់សង្កសីត្រូវបានតម្រៀបលើកដាក់ផ្សាររោលាន់លឺពេញនឹងខណៈដែលសម្បកផ្ទះនិងសម្បកអាគារជុំវិញនោះបដូរពណ៌ទៅជាខ្មៅខ្មៅរោលដោយផ្សែងភ្លើងស្របពេលដែលកាកសំណល់បន្សល់ពីភ្លើងឆេះនៅរាយពាសពេញដីឡើងវិញហើយយើងជួដែរបងយកមកចំណាយពេលយើងជួដែរដោយសារតែយើងវាខូចខាតទាំងស្រុងហ៎បងអញ្ចឹងរៀងជួអញ្ចឹងយកមកយើងអត់មានចំណូលអីហ្មងយកអត់មានចំណូលអីយើងត្រូវចំណាយលើថ្លៃជាងថ្លៃអីអញ្ចឹងយកមកចំណាយច្រើនសពគ្រប់បែបយ៉ាងទាំងអស់ហើយយកមកសំបីតាសម្រាមដែលយើងឆេះហ្នឹងក៏យើងត្រូវជួឡានដើម្បីដឹកទៅដែរដឹកស្រួលស្រួលមានបញ្ហាទៀតអញ្ចឹងណាបងអញ្ចឹងយកមកសពគ្រប់បែបយ៉ាងយើងមកពងតំបាដែរបងគិតអញ្ចឹងណាឥឡូវនេះសំខាន់យើងធ្វើផ្ទះដើម្បីឲ្យកូនចូលនៅវិញសិនអញ្ចឹងណាបងព្រោះថ្ងៃយើងអត់មាននេះដែរព្រោះកូនត្រូវការរៀនសូត្រត្រូវការនៅដល់ពេលផ្ទះយើងនៅវត្តកើតអញ្ចឹងយើងមកផលលំបាកខ្លាំងផលលំបាកខ្លាំងណាទី1ខ្ញុំអត់ចង់ឲ្យកូនខ្ញុំយើងនិយាយថាយើងខាតបងមុខរបរហើយកូនយើងខាតបងការសិក្សាទៀតទេអញ្ចឹងណានៅក្នុងកិច្ចសន្ទនាដែលឡាយជាមួយប្តីអ្នកស្រីឡាយរស្មីក៏បានប្រាប់ថាបច្ចុប្បន្នក្រុមគ្រួសាររបស់គាត់ស្នាក់នៅបណ្ដាអាសន្ននៅសាលារៀនអគិភ័យបានលៀបត្របាក់ផ្ទះរបស់គាត់វាបានក្លាយជាវិប្រិយសារីនឹងការចងចាំអស់មួយជីវិតបូកផ្សំនឹងសម្ពាធផ្លូវចិត្តមួយយ៉ាងធ្ងន់ធ្ងរសម្រាប់គាត់និងប្រពន្ធប្តីអ្នកស្រីឡាយរស្មីដែលសូមមិនបង្ហាញរូបរាងផិនភាកនិងសម្លេងបន្ថែមទៀតថាអំឡុងពេលកាត់ហេតុលោកជាប់បេសកកម្មការងារនៅតាមខេត្តយោងទៅហេតុការណ៍ហ្នឹងបងមនុស្សប្រុសខ្ញុំចង់ថាបងមនុស្សប្រុសនៅក៏គាត់អាចគ្រប់គ្រងបានគាត់អាចពេលឆេះហ្នឹងគាត់បោះអីវ៉ាន់របស់អីចុះក្រោមបានតែយើងស្រីយើងធ្វើកើតបងអីវ៉ាន់វារៀងធ្ងន់ធ្ងន់ដែរហើយណាមួយខ្ញុំមានកូនស្រីខ្ញុំហ្នឹងរៀងទូចដែរហើយធម្មតាតែស្លន់ស្លោយើងសម្ដាជីវិតឲ្យយើងរស់សិនអញ្ចឹងណាបងយើងឡៃតែគិតតែអីវ៉ាន់ចុះបើកូនយើងឡៃនៅក្នុងផ្ទះមានបញ្ហាហ្នឹងអស់ទាំងកូនអស់ទាំងអីទៀតវាទៅពិបាកទៀតអញ្ចឹងណាជីវិតចាប់ផ្ដើមជាថ្មីជាមួយនឹងក្តីស្រមៃចាស់និយាយទៅមានតែខ្ចីធនាគារទេបងខ្ចីធនាគារអញ្ចឹងណាព្រោះបើយើងធម្មតាឆេះនេះវាឆេះអស់អស់ទាំងលុយអស់ទាំងរបស់របរយល់មកអស់លេងអីវ៉ាន់អីអញ្ចឹងមានតែយើងរត់ការខ្ចីធនាគារទៅដើម្បីសាងសង់ហើយចាប់ផ្ដើមជីវិតថ្មីអញ្ចឹងណាបងបើយើងអត់ខ្ចីយើងមានអីមករកស៊ីទៀតបើយើងអត់មានចំណូលចូលផងហ្នឹងចាអញ្ចឹងយើងខ្ចីធនាគារទៅរកស៊ីក៏វិញក៏ឆ្នាំវិញទៅចង់ដឹងថាតើនៅពេលដែលពលរដ្ឋរងគ្រោះពីការឆេះផ្ទះសម្បែងតើអ្នកណាជួយគាត់បានយើងស្ដាប់ការលើកឡើងរបស់លោកទូចសុខៈអ្នកនាំពាក្យរងនៃក្រសួងមហាផ្ទៃដូចតទៅពាក់ព័ន្ធការទទួលខុសត្រូវរបស់រដ្ឋណានៅក្នុងច្បាប់ស្ដីពីការបង្ការនិងការពលុតអគ្គិភ័យហ្នឹងគឺគេចែងថារដ្ឋទទួលខុសត្រូវដោះស្រាយទីកន្លែងជំរកស្នាក់នៅបណ្ដោះអាសន្ននឹងដោះស្រាយជីវភាពសង្គមដល់ជនរងគ្រោះដោយសារអគ្គិភ័យចំណុចនេះមានន័យថារដ្ឋគ្រាន់តែចូលរួមជួយដោះស្រាយទីកន្លែងស្នាក់នៅហើយនឹងការដោះស្រាយជីវភាពរស់នៅក្នុងលក្ខណៈបណ្ដោះអាសន្នទេគឺបានន័យថាច្បាប់មិនចាប់បង្ខំដោយដែលបងនិយាយខាងដើមថាឲ្យទូអង្គណាមួយរបស់រដ្ឋនឹងទទួលខុសត្រូវទាំងស្រុកនៅក្នុងការស្ដារឡើងវិញអំពីស្ថានភាពរបស់ជនរងគ្រោះទេអញ្ចឹងណាក៏ប៉ុន្តែក្នុងនោះក៏ច្បាប់នឹងចង្អុលបង្ហាញថាឲ្យរដ្ឋគឺថាលើកទឹកចិត្តដល់សពរបស់ជនអង្គការជាតិអង្គការអន្តរជាតិដើម្បីជួយឧបត្ថម្ភសង្គ្រោះដល់ជនរងគ្រោះដោយសារគីភ័យនឹងដែរណាច្បាប់ចង្អុលបង្ហាញឲ្យជួយជំរុញចលនានៃឧបត្ថម្ភ